សួស្តីមិត្តភក្តិទាំងអស់គ្នាបាទជួបគ្នានៅវីដេអូថ្មីនេះគឺ model ថ្មីរបស់ Yamaha គឺ Lexi បាទ Lexi គឺជាប្រភេទ automatic កម្លាំងម៉ាស៊ីន 125cc បច្ចេកវិទ្យា Blue Core បាទនេះគឺជាសាវម៉ូដែលនេះមាន smart key ខ្ញុំតែអ្វីដែលខ្ញុំបង្ហាញនេះគឺប្រើសោទេបាទរូបរាងវាស្អាតរាងធំនេះសោហើយកុំព្យូទ័រវាស្រដៀងគ្នាជាមួយនឹង Aerox អញ្ចឹងកុំព្យូទ័រធំប្រាប់អំពីសាំងម៉ោងកម្លាំងម៉ាស៊ីនល្បឿនសាំងស៊ីប្រមាណអីប្រមាណអញ្ចឹងណារយៈចម្ងាយធម្មពលអគុយអីចឹងទៅបាទវាមានព័ត៌មានច្រើននៅលើកញ្ចក់កុំព្យូទ័រ Digital នេះហើយវាភ្ជាប់ជាមួយនឹងប្រព័ន្ធ Standby Autopilot និងមុខងារសុំផ្លូវបាទបាទនេះមុខងារសុំផ្លូវហើយវាបន្ថែមជាមួយនឹងPort ដើម្បីយើងអាចសាក smartphone បានណាហ្នឹងហើយហើយនេះកប៉ៅវាយើងទួចដែរបាទនេះខាងប្រាំគេខាងឆ្វេងកន្លែងហ្នឹងយើងអាចទុកពេលយើងឡើងចំណត់ចុះចំណត់អីហើយនេះក្លុបវាក្លុបនៅក្រោមកែបមានសភាពធំល្មមដែលយើងអាចដាក់អីវ៉ាន់បានហ្នឹងហើយជាមួយនឹងបងគេនេះជាគៀង LED មួយមុខងារសុំផ្លូវបាទហើយនេះគឺផ្នែកខាងក្រោយ stop ខាងក្រោយបាទធំចឹងភ្លឺដល់អ្នកខាងក្រោយគេគាត់អាចមើលឃើញស៊ីម៉ាំងស្តៀងជាមួយនឹង Aerox ដែរបាទជាមួយនឹងខ្នងបាទវាប្រើប្រព័ន្ធបញ្ចុះកម្ដៅដោយធុងទឹកបាទនេះខាងម៉ាស៊ីននិងស្បុកអែរបូមតែមួយទេបូមខាងក្រោយតែមួយចំហៀងទេបាទនេះរូបរាងពេញរបស់វាបាទរាងដៃអីប្រហាក់ប្រហែលជាមួយនឹងYamaha NMAC 155cc ដែរតែនេះកម្លាំងម៉ាស៊ីន125បាទអរគុណច្រើនសម្រាប់ការតាមដានទស្សនាសូមជួយ Subscribe YouTube Channel ផងអរគុណជួបគ្នានៅវីដេអូក្រោយទៀតបាទ